ចាឥឡូវយើងជួបជាមួយអ្នកតារាកិត្តិយសយើងម្នាក់ទៀតគឺបងស្រីកាកា KA កោះកោះកាមម្ដងទៀតគ្នាខំមកដល់កាមម្ដងទៀតកុំឲ្យខូចឈ្មោះគ្នាអូនដល់គ្នាសូមនាំអារម្មណ៍បងប្អូនទស្សនិកជនជួបនឹងតារាកិត្តិយសរបស់យើងគឺកញ្ញាមុខសេះម៉ាដូណាកញ្ញាអូនមិនដឹងត្រូវកម្មវិធីវិញគាត់ណាគាត់និយាយបែបហ្នឹងអូនក៏លក្ខណៈចេះមកវិញមកដែរអូនណាមិនមែនមុខសេះមកម្ដងទៀតនេះពុតធ្វើសេះហ่าអូនណាមើលម្ដងទៀតមុខលីណាមុខលីអូនឯងនិយាយខុសគេខុសគាត់ចាប់ប្រកាសយូរណាស់អូនគាត់ខែមកបានលើជើងខ្ញុំបងអូនគួយមកអើយអូយបដាឡាយើចឹងមកដល់ស្រួលអឺណូកូនណាអញ្ញាជំនឿសួរតដងវត្តមានរបស់ពុកម៉ែបងប្អូនជាជាតិខ្មែរទាំងអស់គឺតែប្រភេទតាមខិតក្រមនេះខ្ញុំគឺជាស្រីស្អាតនិងជាអតីតបបោកញ្ញាលេខ1មកពីតឡោកបែកមានកិត្តិយសបំផុតនៃការចូលរួមកម្មវិធីរបស់យើងជាមួយនឹងកម្មវិធី Talk Thot មានន័យថា Talk Fight ខ្ទើយដាក់ប្រោយទៅចឹងហេគាត់ថាជាបង្កើតកម្មវិធី Talk កម្មវិធីរបស់យើងមិនមែនធម្មតាទេតែពីការពិភាក្សាការងារក្រៅពីការទេសនាជាមួយគ្នាទៅវិញទៅមកនេះមានកម្មវិធីការលក្ខណៈបោអជាជាហោះអជាពឹងឬក៏ជាអាតាពេញណាព្រឹកព្រឹកសំសំបាត់មើលនេះគឺជាអានេះបោបាទតែអត់ទេបោអីក៏ដឹងដែរអូយទៅញ៉ាំម្សិលមិញថ្ងៃហើយបង5 10យើងតែនណារសជាតិនៃការញ៉ាំយើងមិនមែនចេះតែញ៉ាំញ៉ាំទេយើងត្រូវការមើលក្បួនវាຕ້ອງមុននឹងញ៉ាំយើងក្លិននឹងស្រូបរសជាតិវាសិនបាទឥឡូវយើងញ៉ាំរសជាតិណាយើងញ៉ាំមិនយើងចាប់ដាំយើងមុនញ៉ាំយើងលិចកែមចាននេះសិនបាទមកសុំជួយងាប់អើយអ្នកផឹកក្រួយនឹងបាយចាននឹងផឹកហើយបោះចោលមកទៅដូចមិនទេក្បាក់មិនទេណាទៅលាងយកមកប្រើទេលោកមិនដែរដូចមិនទេសាបសាបម្ដងទេមិនទេអត់គាត់សិនឆ្ងាញ់ម៉ែមកដាក់ចានណាហើយមកពីងទៀតបងអីញ៉ាក់សាច់មិញញ៉ាក់ធម្មតាបងខ្ញុំនិយាយរត់ឆ្ងាញ់ហ្មងបងជួយការងារជោគជ័យរបស់គ្នាបងឆ្ងាញ់មិញអឺនិយាយនិយាយអរគុណច្រើនបាទចេះសុំបន្តបាទនេះគឺជាម៉ាដូណាដែលជាតារាល្បីស្រុកខ្មែរយើងគាត់ជួយចិត្តកំ្លែងជួយចិត្តអីច្រើនហ្នឹងហើយហ្នឹងហើយម៉ាដូណាមកសុំជំរាបសួរបងប្អូនហើយអាប៉ះខ្ញុំតាមអ្នកស្គាល់អញ្ចឹងខ្ញុំថតរឿងមួយគាត់ណាឥឡូវយើងយល់ប៉ុន្តែយើងមកដល់ទុកនេះយើងសូមឲ្យតម្លៃបងប្រុសណាយើងជំរាបសួរអីត្រឹមត្រូវមួយសិនមុននឹងធ្វើខ្លួនឯងឲ្យវាមានសើមើងទៅបើបើសើសបាយអើក្រៅពីសិល្បៈនេះធ្វើការអីដែរសពថ្ងៃបើហាងមុនត្បូងនៅផ្សារកដាតាលីយហ្នឹងបន្តមកប្រហែលនៅផ្សារធំមុខស្លោថាស្លាធំមុខគេសួរថាបងនៅនឹងខែភ្លៀងទឹកលិចអត់ប្រថាលិចគេផាច់បើបាន3ខែទឹកនឹងក៏លិចចូលហើយមើលសិតកដលហើយទឹកកែផុសឡើងអញ្ចឹងហើយគេផាច់បើបាន6ខែខ្ញុំក៏អលីមួយទៀតបន្តមកខ្ញុំបានទៅផ្ទះខ្លួនឯងចោមចៅនៅផ្ទះចោមចៅបន្តតែម្ដង4 8ហ្នឹងណាតែខ្លួនឯងយកអត់ជួគេប៉ុន្តែក៏អលីដែរបាទរួមទឹកគឺ3ហាន់គឺអលីទាំងអស់ហ្មងឥឡូវកុំឲ្យខាតពេលវេលាហើយក៏ដូចជាយើងចង់បង្ហាញនៅតារាកិត្តិយសយើងមួយរូបទៀតដែលជាតារាដែលពិសេសមិត្តភ័ក្ដិរបស់ខ្ញុំគាត់អញ្ជើញមកពីកណ្ដាលប្រទេសប៉ូទុយហ្គាល់បងប៉ូទុយហ្គាល់បាទនិយាយរំទឹកគាត់ជាអតីតប្រេស៊ីដូចកញ្ញាដែរប៉ុន្តែប្រេស៊ីឆ្នាំ2006ធ្លាក់តាមវិរុទ្ធថតដំបូងអូដល់បានចូលទេអត់ដល់បានចូលប្រកួតគាត់ដាក់រូបធ្លាក់តាមហ្មងបាទខ្ញុំមិនដឹងថាមូលហេតុគេមកនៅជាស្រីចម្លែកដូចខ្ញុំដែរឬក៏យ៉ាងម៉េចដែរនិយាយរំទឹកគាត់អាចស្គាល់ម្នាក់ហ្នឹងហើយខ្ញុំក៏មិនសូវចូលចិត្តម្នាក់ហ្នឹងដែរហើយចែកគាត់គឺបាក់អឺជួយជាមួយគ្នាតែម្ដងខ្ញុំក៏មកថតហ្នឹងគឺណាត់គ្នាតាមព្រឹកមកគឺខ្ញុំបាននិយាយគ្នាព្រោះគាត់ថាខ្ញុំអត់ចូលចិត្តចរិតម្នាក់ហ្នឹងទស្សនិកជនក៏ចង់ដឹងថាតើអ្នកណាចូលរួមដែរពីគាត់មកពីអូស្ត្រាលីហើយគាត់នឹងត្រៀមទៅវិញនៅថ្ងៃខាងស្អែកនេះដោយសារយើងចង់ឲ្យគាត់មកចូលរួមចង់ដឹងការរស់នៅឬក៏គាត់មានសេចក្តីសុខសប្បាយយ៉ាងណានោះជួបជាមួយនឹងកាកា KA ខ្ញុំមកដល់នឹងមានគាត់លឺនឹងតិចរបស់គាត់ហ្នឹងខ្ញុំជៀបសួរបាទថាណាគេយកសេះមកចងនៅនឹងគាត់ទៅមិនឃើញសេះមើលមកដល់ចងឯងបងសេះដាច់ទេអត់ដឹងខ្លួនឯងទេតួមកជំនួសហ្នឹងនេះនិយាយមកដូចជាដាក់ខ្លួនឯងគេមកជំនួសហ្នឹងមិនដារាយកិត្តិយសដូចយើងទេគេសុភមរតទេមកតាមអញចាំមកគេដឹងខ្លួនចេះសុចិត្តណាណាមកតាមអញសោះទៅឯងគឺគេប្រហែលគេប្រហែលឯងជាមួយនេះស្អីដែរប្រដាប់កញ្ញល់ណាអូនេះឥឡូវតាកកជាមិសុទ្ធករិយជនតិចហើយណែនាំខ្លួនតាមការស្វាគមន៍ចាសួស្ដីបងប្អូនទាំងអស់គ្នានាងខ្ញុំកកាកេហេជកសុំគោរពជម្រាបសួរដល់ទស្សនិកជនទាំងអស់ហើយថ្ងៃនេះនាងខ្ញុំមានអារម្មណ៍រីករាយមែនទែនដែលបានចូលរួមនៅក្នុងកម្មវិធីតុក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 អញ្ចឹងទីសាខាខ្ញុំសាខាតុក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 ត
កដកដកផងសូមបន្ថយការបញ្ចេញនៅរូបសម្រស់របស់ sexy យើងជានារីខ្មែរម្នាក់ណាអូសំគេអួតបងគាត់ហុកបានចូលបាទតែសានចេះត្រឡប់ចាស់របស់ខ្ញុំដូចខ្ញុំនិយាយបានបញ្ជាក់ខ្ញុំនឹងជាអតីតនៅវត្តភ្នំដល់ពេលអញ្ចឹងពេលខ្លះខ្ញុំភ្លេចខ្លួនអរខ្ញុំសូមសូមកាត់តិចអូខេតោះអូជោគជ័យការងារចេញបានសូមសំដាច់មួយតោះដាច់មួយតែម៉េចជោគជ័យការងារចេញខ្លាំងមែនទេជោគជ័យតុបថកហើយយើងមុននឹងជជែកគ្នាចង់ឲ្យកាកាចង់ឲ្យម៉ាដូណាបងបងប្រុសយើងលេងហ្គេមមួយសិនបាទបងប្អូនបាទអ្នកណាដែលហ្គេមហ្នឹងអីបាទតើហ្គេមបាយខ្ទើយហ្នឹងអត់អូយសុខស្រួលណាស់បាយមកមិនមែនគាត់ឯងមិនខ្ទើយទេខ្ញុំតបខ្ទើយមែននិយាយផងខ្ញុំបាយខ្ទើយខ្ញុំក៏ចង់បាយដែរបងនិយាយហល់អត់ទេខ្ញុំនិយាយសบายបងខ្ញុំនិយាយមែនទេចង់និយាយថាខ្ទើយណាមិនអីបាយខ្ទើយនេះគឺចង់ហ្មងខ្ញុំមានអារម្មណ៍ចង់ហ្មងមែនលេងហ្គេមនេះជាហ្គេមដែលងាយស្រួលបំផុតទស្សនិកជនយើងនឹងធ្វើការលេងហ្គេមចំនួនទាំង5នាក់នៃការចូលរួមហ្នឹងហ្គេមនោះគឺជាហ្គេមស៊ូសំនួរស៊ូសំនួរបានន័យថាគឺយើងស៊ូរហូតបងស៊ូអត់ឆ្លើយបើបងឆ្លើយបងចាញ់ចង់និយាយថាអូសំនួរអត់ចម្លើយសំនួរគ្មានចម្លើយឥឡូវទីហំសុនេនតោះមកចឹងពីអាយប្រយគេមកហើយណាញ៉ាំបាយណានៅណាវិញបាក់ឈ្មោះគេធ្វើអីដែរនេះគឺជាសំនួរដែលគ្មានចម្លើយសួរទៅរហូតសួរទៅវិញមកការយល់ហ៎អូខេចឹងបើសិនជាបងនេះចាប់ដើមពីបងមុនបងអាចសួរទៅកាន់ណាគេមុនហើយយើងដេញតគ្នាមកបាទ5 5 4 3ចឹងសុំខ្ញុំសុំចាក់ឲ្យបានស្មើគ្នាហើយយើងឈៀររបស់គ្នាបាទអត់ឈៀរទេអ្នកណាចាញ់គឺញ៉ាំបាទអូអញ្ចឹងហ៎ណាបាទអ្នកណាឆ្លោះចាញ់អូលីគ្នាតែមងទៅអានេះនេះប្រភេទថ្មីអានេះ original នេះទំចេញថ្មីបាទអូអានេះ original បាទរសជាតិម្យ៉ាងដែរនេះបងជួយជួយអែតចាំសាក់ហ្នឹងអូខេ refreshing ទៅតង់ឆ្កែតោះឥឡូវប្រហែលជាជាងច្រើនបើក្លាច់ទៅដាក់ច្រើនទៅវាឆ្លើយលើនោះបងកាកាម៉ារ៉ូណាពេលដែលយើងញ៉ាំហើយលេងហើយគឺសម្រាប់នៅទីនេះតោះតែយើងងូតទឹកអីស្រួលហើយចាំជឿទៅវិញបានឲ្យទៅវិញបាទព្រោះយើងមកនេះគឺលក្ខណៈគ្រូសាញ៉ាំអីលេងយើងហើយអត់ឲ្យបើកបងទេបាទចាប់ដើមទេណាអាយបយមានពុនហើយមកទៅអីប៉ុន្មានណា10អូខេអត់មាន10អត់មាន10ពណ៌អត់10ពណ៌ឲ្យបាទបាទជឿមិនច្បាស់មួយបាទខ្ញុំជួយបងមិនបានទេបាទចាប់ដើមបងតាតើបងជឿមកកម្មវិធីអីគេមេសុខាន់នេះបាទខុសទៀតទេបាទសុំជឿមកគេដោតទឹកអត់មានដោតទឹកទេបាទសុំជឿគេជឿតែសួរចិត្តទេចាំគេណាសួរមកមកប្លុកគេខំដាក់ប្លុកគេមិនបាទអាមីនអាចធ្វើការបានទាំងអស់ទៅខាន់នេះក៏បានអឺអូខេចាសួរព្រមហើយគេចាំមកយកមកនេះនៅណាអរិយហាក់ខាងអូទៀតទៀតចោលហើយកោចោលហើយកោអឺអរញ៉ាំបណ្ដឹងសុំឲ្យកាកាញ៉ាំសិនតាឆ្ងាញ់ស្ទើរផឹកប៉ុណ្ណឹងដាក់ទៀតសិនតាកាកាសុំជិតបន្តខ្មៃមកពីណាវិញយូរពេកបងអត់មានយូរពេកទៅអូខេតាអនសុំចឹងមានប្តីនៅខោក្នុងពួកឯងបងប្អូន7នាក់អស់អឺចម្លើយមកហីខបានជាចម្លើយបងប្អូន7នាក់អត់បាននេះក៏សំនួរដែរអត់មានសំនួរមានបងប្អូនមកនេះនិយាយទៅវិញខ្ញុំលេងជឿតាមតែក៏ធ្វើក៏ចង់អូតាមតែតាមិនសិល្បៈកោជឿជិនអត់ចេះចាក់អូខេហ្នឹងហើយតាមបងប្អូនចឹងបាទពាក់សិនបានហ្នឹងអត់កម្មវិធីនេះមានកម្មវិធីចាក់ពាក់ខ្ញុំចង់ផ្សាយនៅទនីធានទីសិនហ្នឹងតែអ្នករបស់គាត់ថាផឹកខាងទនីធានហ្នឹងហើយយើងលេងតែមួយទៀតចុងក្រោយអញ្ចឹងសុំរកផ្លែឈើដែលមានលឹះពីមួយគ្រាប់តោះចាប់ដែរចង់ឲ្យបងគាត់បងគាត់បានឈ្នះគេខ្លះយាយសុំជួយបងកលេនអើមកគ្រាប់ក្រៃនឹងបងវិញកលេនដល់ក្រមបាទសុំទុរេនច្រឡំមកអូគេបានតែឃើញគេល្បិចនៃការផឹកហើយតែមកពួកឆ្លើយត្រូវវិញបងថាមកគ្រាប់ទៅគឺអស់ការកើនគ្រាប់នឹងខ្ញុំបើគ្រោះណាស់ហេទុរេនមិនជាប់មាត់ទៅទៅទុរេនតាទុរេនកាកាអមតោះចាប់ដើម Tamarind ស្អីគេអត់ហ្នឹង7អឺ7អូខេយេយេអាល្មុតក្រូចល្ហុងមិនណោ
មានតោមានតោធំមានតោបដោបាទសុំតោធំមានតោបដោអូខេបាទមនុស្សមានតោបដោឥឡូវយើងបញ្ចប់ហ្គេមទាំងនេះទៀតហើយមួយសែបានសบายបាទអរគុណកម្មវិធីរបស់យើងនេះមានអារម្មណ៍ថាផ្លៃចម្លែកអារម្មណ៍ហើយអ្វីដែលបំផុតនោះយើងបានពិភាក្សាជាមួយគ្នាការងារសិល្បៈហើយយើងបានជួបជុំមួយគ្នាលេងហ្គេមផ្សារនេះអ្វីដែលសំខាន់ផុតយើងបានឆ្លុះជាមួយនឹងជាតិឆែមផ្សារ Top បាទអត់ទេឆ្ងាញ់មែនខ្ញុំនិយាយត្រង់ខ្ញុំចូលចិត្តប៉ុន្តែសំខាន់អ្នកអបេតតារបស់យើងជិះចប់កម្មវិធីខ្ញុំសុំ12ដុល្លារព្រោះខ្ញុំចេញមិនដឹងទៅបាទសុំ12ដុល្លារព្រោះខ្ញុំមិនសុំមកកាត់អរគុណឥឡូវយើងឆ្លៀតឱកាសហ្នឹងចៃដន្យអីមករណាប្រហែលជុលនឹងនិយាយហើយយើងយកវគ្គពេលវេលានេះមួយគឺយើងទៅចែកគ្នាជាលំអិតម្ដងអស់យើងចង់និយាយអំពីរឿងភេទទី3មិនតែតោងខ្ញុំទៀតហើយដោយសារមករណានិយាយហើយរឿងលិចលិចធ្លោគាត់សិចស៊ីមែនអូនឃើញហ្នឹងគាត់ចេញមកសិចស៊ីផងបងអាភាសជ្រុលអាភាសជ្រុលឥឡូវយើងតែសំណួរមានច្រើនអត់មានតែតោងភេទទី3ទេតែសំបីបងសំឡាងគាត់មិនពេញចិត្តដែរបងមិនពេញចិត្តទេសំណួរចំណុចហ្នឹងអឺមិនអីទេអ្ហ៎ខ្ញុំចេញយ៉ាងនឹងផ្លៃខំខ្ញុំមានតែខំគាត់និយាយពីពីសារគាត់ខាងពេទ្យបានទៅខាងពេទ្យគាត់ចង់បង្ហាញពីបដោតលើចំណុចនឹងដែរបាទសុំជឿបាទហ្នឹងហើយយើងចង់ដឹងអារម្មណ៍បងបងបងប្អូនដែរពីភេទទី3តើពិតវាអត់មានជាការខុសឆ្គងអីទេបាទយើងគាត់តែយើងទៅចែកគ្នាលេងអញ្ចឹងតាមអារម្មណ៍បងបងស្រីបងគ្នាតើយើងមានអារម្មណ៍យ៉ាងណាដែរចំពោះមនុស្សជាមិត្តភក្តិដែរជាភេទទី3